ម្ចាស់ខ្សែក្រវ៉ាត់5ស្ថាប័នដំរីភ្លុកពិឃាតផលសុភ័ណ្ឌបានថ្លឹងទំនឹងរួតរាល់ហើយជាមួយនឹងកីឡាកររុស្ស៊ីដែលមានឈ្មោះថាណាបាទីនៅឯទឹកដីប្រទេសរុស្ស៊ីហើយត្រៀមប្រកួតនៅថ្ងៃទី18ខែសីហាឆ្នាំ2023នេះបាទស្វាគមន៍បងប្អូនប្រិយមិត្តមកកាននីតិ program បដាលគុណខ្មែរបាទថ្ងៃនេះបងប្អូនប្រិយមិត្តណាបងាយមានវីដេអូ ព័ត៌មានខ្លីៗមួយទៀតឲ្យចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាតេតឹងតឹងនឹងការចេញទៅប្រកួតរបស់ដំរីផ្លុកវិកេតផលសុភ័ណ្ឌនៅឯទឹកដីប្រទេសរុស្ស៊ីជើងខ្លាំងគុណខ្មែរដែលមានរหัสសនាមថាដំរីផ្លុកវិកេតផលសុភ័ណ្ឌនឹងត្រូវប្រកួតជាមួយនឹងម្ចាស់ខ្សែប្រវាត់របស់ប្រទេសរុស្ស៊ីដែលមានឈ្មោះថា Nabati នៅក្នុងព្រឹត្តិការណ៍ OCC FIA F1 2022ដែលធ្វើឡើងនៅទីក្រុងមូស្គូប្រទេសរុស្ស៊ីនៅថ្ងៃទី18ខែសីហាឆ្នាំ2023 កម្ពុជានេះគឺជាកម្ពុជាលំដាប់ពិភពលោកមួយដែលមានការប្រកួតរហូតដល់19គូគណៈដែលសមាជិកកីឡាករអន្តរជាតិដែលត្រូវបានអញ្ជើញចូលរួមប្រកួតសិបសੰងតែទីជើងខ្លាំងលំដាប់ពិភពលោកបើទោះបីជាគុណខ្មែរផលសុភ័ណ្ឌធ្លាប់មានបទពិសោធន៍ប្រកួតអន្តរជាតិច្រើនក៏ដោយប៉ុន្តែនេះគឺជាលើកទីមួយហើយដែលរូបគេបានទទួលឱកាសចូលរួមប្រកួតនៅក្នុងកម្ពុជាលំដាប់ពិភពលោកនៅឯប្រទេសរុស្ស៊ីនេះ ផលសុភ័ណ្ឌគឺជាម្ចាស់ខ្សែក្រវ៉ាត់ IPCC គុនខ្មែរនៅស្ថានីយ៍ទូតរតូថានហើយស្ថាប័ននេះផងដែរគឺជាដៃគូសហការយ៉ាងសំខាន់ជាមួយមកចាក់ផ្ទះរុស្ស៊ីដើម្បីរៀបចំប្រតិការ OCC 5522នេះផងដែរយ៉ាងណាមិញប្រធានសហព័នកិឡាប្រដាល់គុនខ្មែរប្រចាំប្រទេសរុស្ស៊ីគឺលោក Oleg Kurinski បាននិយាយថាការប្រកួតនេះនឹងคล้ายជាការប្រកួតដ៏លំដាប់របស់ផលសុភ័ណ្ឌ ក្នុងការស្វែងរកជ័យជំនះព្រោះដៃគូរបស់គេដែលមានឈ្មោះថា Nabati ជាក ලා ករប្រដាល់ម្នាក់ដែលមានភាពឆ្លាតវៃនិងមានកម្រិតដៃល្អវាចាញ់ចូលដ៏មានប្រសិទ្ធភាពតែយ៉ាងណាមិញលោក Thomas Kim ក៏បានឆ្ល lãi តបទៅវិញថាដែរបើទោះបីជាក ලා កររុស្ស៊ីម្នាក់នេះមានជំនាញខាងប្រាកណ្ដាប់ដៃប៉ុន្តែផលសម្ភ័នរបស់កម្ពុជាក៏មានផ្លែសម្ឡាប់ដូចគ្នាផងដែរ ជាពិសេសស្នេតកាយរបស់គេតែម្ដងដែលជាហេតុធ្វើឲ្យឱកាសឈ្នះគឺមានដូចគ្នាគឺខ្ញុំមានការជឿជាក់ខ្លាំងទៅលើផលសភ័នហើយប្រសិនបើផលសភ័ន꽌ឈ្នះ꽌នឹងទទួលបានជ័យជំនះមែននោះប្រទេសជាចារនៅលើពិភពលោកនឹងមានការកោតសរសើរនិងស្គាល់គុណខ្មែរកាន់តែច្បាស់ដែលនេះជាចំណុចធ្វើឲ្យទីផ្សារប្រកួតលើឆាកអន្តរជាតិរបស់កីឡាករកម្ពុជាមានកាន់តែរីកធំឡើងជាមួយគ្នានេះដែរកីឡាករផលសភ័នក៏បានបញ្ជាក់ដែរថា ក្នុងរយៈពេលជាង1ខែកន្លောបមួយនេះរូបខ្ញុំប្រឹងប្រែងຝឹកហាត់ខ្លាំងប្រឹងពង្រឹងសមត្ថភាពខ្លួនឯងខ្លាំងដែលធ្វើឲ្យការប្រកួតរបស់ខ្ញុំប៉ុន្មានជា17ដងចុងក្រោយនេះមិនដែលចាញ់ទេចំណែកការបង្ហាញខ្លួននៅក្នុងព្រឹត្តិការណ៍ OCC FIFA 2022នេះរូបគាត់បានដាក់ចិត្តជាខ្លាំងក្នុងការប្រកួតតំណាងឲ្យកម្ពុជាហើយរូបគាត់នឹងយកការប្រកួតនេះដើម្បីជួយទៅដល់កងងារសុខាភិបាល បាទបាទបីគាត់ចាញ់ឬក៏ឈ្នះក៏ដោយខ្ញុំនៅដក5%នៃតម្លៃខ្លួនរបស់ខ្ញុំជូនតើមន្តីពេតកុធ្យបុផាផងដែរបាទបងប្អូនប្រិយមិត្តនេះគឺជាអ្វីដែលក្លាក៏ផលសប្បទម្ចាក់បើទោះជាចាញ់ឬក៏ឈ្នះគាត់នៅដក5%នៃតម្លៃខ្លួនរបស់គាត់ជួយទៅដល់មន្តីពេតកុធ្យបុផាគណៈដែលលោកអ៊លិចគូរិនស្គីដែលជាសហតនគុនខ្មៅប្រចាំប្រទេសរុស្ស៊ីគាត់បាននិយាយថា ផុលសុភ័នអាចនឹងពិបាកយកចិត្តជំនះទៅលើក ලා កររុស្ស៊ីព្រោះក ලා ករប្នាក់នេះគឺជាក ලා ករដែលល្អកណ្ដាប់ដៃនិងមានការវីចិញ្ចឆ្លាតមែនទែនចំណែកឯលោកថូម៉េមីគីមដែលជាស្ថាបនិកគុណខ្មែរនៅស្ថានីយ៍ទូតទូតថូមក៏បានបញ្ជាក់ដែរថាផុលសុភ័នក៏មានផ្លែសំឡាប់ល្អដូចគ្នាអ្នកទាំងទីគឺមានភេរយឈ្នះដូចគ្នាអញ្ចឹងមានតែរង់ចាំមើលដល់ថ្ងៃប្រកួតទាំងអស់គ្នាហើយការប្រកួតនេះនឹងធ្វើឡើងនៅថ្ងៃទី22អញ្ចឹងបងប្អូនណា សម្រាប់នៅប្រទេសកម្ពុជាយើងប្រហែលជាម៉ោង8យប់ប្រសិនបើជិះมันមានភាពរអាក់រអួលត្រង់ចំណុចណាមួយទេស្ថានីយ៍ទូរទស្សន៍ថោននៅខ្សែកម្ពុជានេះចែករំលែកជូនដល់បងប្អូនទស្សនិកជនទាំងអស់គ្នាបាទអរគុណច្រើនជុំរីប